I love that game Dominoes, right, with kids. You ever play that? Anyone? Play បាទ that បង game? ប្អូនណាធ្លាប់លេងហ្គេមបែបហ្នឹងទេបាទ I remember when I was a little kid, I used to set up a big Dominoes display. បាទខ្ញុំជឿចិត្តកាលពីខ្ញុំនៅក្មេងខ្ញុំជឿចិត្តរៀបចំដូចជាហ្គេមខាងលើនោះ Domino ដើម្បីបង្ហាញ I would spend hours setting up the perfect, what do you call that, pattern, I guess, or បាទអញ្ចឹងចំណាយពេលរាប់ម៉ោងដើម្បីរៀបចំទ្រាំបានរាប់ម៉ោង and I'd be almost done. បាទចិត្តចប់ហើយបងប្អូន And then my sister would walk in and kick the dominoes. បាទបន្ទាប់មកបងស្រីខ្ញុំមកដល់ទាត់មួយជើងចោល Oh, the disappointment. បាទអូបាក់ទឹកចិត្តមែនទែន But I hope you're not disappointed to be here tonight. ប៉ុន្តែខ្ញុំសង្ឃឹមថាបងប្អូនអត់បាក់ទឹកចិត្តទេដើម្បីចូលរួមនៅយប់នេះ Are you happy to be here? សប្បាយចិត្តទេដែលបានចូលរួម Yes. It's so good to be able to come together. បាទពិតជាល្អមែនទែនដែលយើងអាចមានឱកាសនឹងមកចូលរួមជាមួយគ្នា Not be stuck in our homes on our Facebook. មិនគ្រាន់តែនៅផ្ទះហើយនៅជាប់ជាមួយនឹងប្រព័ន្ធសង្គមរបស់យើង Facebook But to be able to get outside. ប៉ុន្តែដែលយើងឲ្យមានឱកាសក្នុងការចេញមកខាងក្រៅ There's lots of places in the world right now where they still are in shutdown. បាទមានកន្លែងជាច្រើននៅក្នុងពិភពលោកយើងនេះដែលពួកគេនៅមួយកន្លែងគេបិទ But it's so great to be in a country where we can be safe and free. ហើយពិតជាល្អមែនទែនដែលយើងអាចនៅក្នុងប្រទេសមួយដែលយើងអាចមានសេរីភាពនឹងចេញចូលបាន So we're going to go into a new series called Habits. ហើយយើងនឹងឈានជើងទៅក្នុងវគ្គមួយថ្មីដែលយើងនិយាយថាទម្លាប់ Habits are the things that we do regularly every day. បាទទម្លាប់គឺជាអ្វីដែលយើងតែងតែធ្វើប្រចាំថ្ងៃ And what I believe about this topic អ្វីដែលខ្ញុំជឿជាក់តាមរយៈប្រធានបទមួយនេះ is that God wants to guide us in the way we act. គឺព្រះអង្គចង់បង្រៀនយើងព្រះអង្គចង់ដឹកនាំយើងក្នុងរបៀបដែលយើងបញ្ចេញសកម្មភាព What you do អ្វីដែលបងប្អូនធ្វើ is important to God. វាមានសារៈសំខាន់ចំពោះព្រះ Every action, រាល់ទាំងសកម្មភាព God cares about all that you do. ព្រះអង្គទ្រង់ខ្វល់ខ្វាយនៅរាល់អ្វីដែលយើងធ្វើ So you can say to the person next to you, ដូច្នេះបងប្អូនអាចនិយាយទៅកាន់អ្នកជិតខាងបានថា God cares what you do. ព្រះអង្គខ្វល់ខ្វាយពីអ្វីដែលអ្នកធ្វើ Yeah, that. Oh, is there not? បាទ Maybe you have to talk a little louder with the mass. I don't know. បាទបើសិនជាយើងម៉ាស់បាទជាមួយពាក់ម៉ាស់យើងនិយាយលឺជាងមុនក៏បានដែរខ្លាំងជាងមុន You know, when we have the right actions, បាទនៅពេលដែលយើងមានសកម្មភាពដែលត្រឹមត្រូវ oh, we feel good. យើងមានអារម្មណ៍ល្អ When we have the wrong actions, ប៉ុន្តែនៅពេលដែលសកម្មភាពយើងចេញមកខុស we feel bad. យើងអត់សូវមានអារម្មណ៍ល្អទេ But when we have the right habits, ប៉ុន្តែនៅពេលដែលយើងមានទម្លាប់ត្រឹមត្រូវ God makes something for us called satisfied. ព្រះអង្គបង្កើតអ្វីមួយសម្រាប់យើងដែលយើងហៅថាស្កប់ស្កល់ You know, satisfied? បងប្អូនស្គាល់ពាក្យថាស្កប់ស្កល់ទេ It's when you take a deep breath and you go, ពេលដែលបងប្អូនដកដង្ហើមយើង I did it. បាទខ្ញុំធ្វើរួចហើយ It's that moment where you accomplish something. គឺជាខណៈពេលដែលយើងបានបញ្ចប់អ្វីមួយ God wants us to be satisfied. ព្រះអង្គចង់ឲ្យយើងម្នាក់ៗបានស្កប់ស្កល់ He doesn't want us to feel defeated or disappointed. ព្រះអង្គចង់ឲ្យយើងមានអារម្មណ៍ថាបរាជ័យឬក៏មានអារម្មណ៍ថាបាក់ទឹកចិត្តនឹងអ្វីមួយឡើយ But He wants us to be satisfied ប៉ុន្តែព្រះអង្គចង់ឲ្យយើងម្នាក់ៗស្កប់ស្កល់ with what we do. នៅរាល់អ្វីដែលយើងធ្វើ Because God cares about what we do. ព្រោះតែព្រះអង្គទ្រង់ខ្វល់ខ្វាយពីអ្វីដែលយើងធ្វើ It says this in the Bible. នៅក្នុងព្រះគម្ពីរបានចែងថា In Isaiah 58, នៅក្នុងអេសាយជំពូក it says, The Lord will guide you continually and satisfy the desire in scorched places and make your bones strong. ព្រះអង្គម្ចាស់នឹងដឹកនាំអ្នកជានិច្ចទោះបីជាអ្នកដើរនៅក្នុងវាលហួតហែងក្តីក៏ព្រះអង្គប្រទានអាហារបត់ដ៏បរិបូរណ៍ឲ្យអ្នកនឹងប្រទានឲ្យអ្នកមានកម្លាំង So I underlined a word for you in Khmer and English so you can see an important word there. គាត់គូសខាងក្រោមដើម្បីបងប្អូនឃើញគន្លឹះសំខាន់ឬពាក្យសំខាន់ Do you see it? ឃើញទេបងប្អូន What is it? ពាក្យហ្នឹងមានន័យថាម៉េច Muy bi bye. Yeah. បាទជានិច្ច You said it right in both languages. Good job. បាទ It's continually. បាទមានន័យថាជានិច្ចនៅតែបន្ត Sometimes we think if I get the right habit one time, ពេលខ្លះយើងគិតថាបើសិនជាខ្ញុំប្រព្រឹត្តទម្លាប់ត្រឹមត្រូវតែម្ដង it happens every time automatically. វានឹងកើតឡើងនៅពេលក្រោយទៀតអូតូតែម្ដង But habits ប៉ុន្តែទម្លាប់បងប្អូន are a daily decision to do for God. បាទគឺជាការសម្រេចចិត្តជារៀងរាល់ថ្ងៃដែលយើងអាចធ្វើសម្រាប់ព្រះ It's not just a one-time quick action, មិនមែនគ្រាន់តែជាសកម្មភាពតែមួយពេលទេ but it's
every day deciding what will I continually do to let God guide me. ប៉ុន្តែជារៀងរាល់ថ្ងៃដែលយើងសម្រេចចិត្តអនុញ្ញាតឲ្យព្រះជាម្ចាស់ដឹកនាំយើង And it seems a little weird because it says, in a dried, scorched land with my bones needing strength. That's weird, right? បាទបើសិនយើងមើលក្នុងខគម្ពីរដូចជាលក្ខណៈថាចម្លែកបន្តិចដែលថាក្នុងវាលហួតហែងអីចឹងទៅ But that's how it feels to do the right thing when it's not easy. ប៉ុន្តែនោះគឺជាពេលវេលាមួយដែលយើងត្រូវធ្វើអ្វីដែលត្រឹមត្រូវហើយវាអត់ងាយស្រួល It's not easy to do the right thing sometimes. ពេលខ្លះវាអត់ងាយស្រួលក្នុងការធ្វើអ្វីមួយដែលត្រឹមត្រូវទេពេលខ្លះ But what he's trying to say here is this. ប៉ុន្តែអ្វីដែលនៅក្នុងខគម្ពីរចង់ព្យាយាមបញ្យល់យើងនោះ Successful people do continuously ដែលចង់បង្រៀនយើងថាមនុស្សដែលជោគជ័យគាត់តែងតែធ្វើជាប់លាប់ what others do occasionally. ដែលអ្នកដទៃគេតែងតែធ្វើយូរម្ដង Continually seeking God. នៅតែបន្តស្វែងរកព្រះអង្គជានិច្ច When you woke up this morning, នៅពេលដែលបងប្អូនក្រោកឡើងពីព្រឹកនេះ what was the first action that came into your mind? បាទទម្លាប់ឬក៏សកម្មភាពអ្វីឬក៏គំនិតអ្វីមុនដំបូងចូលក្នុងគំនិតយើង Because at the end of the day, ព្រោះថានៅបញ្ចប់នៃថ្ងៃហ្នឹង that's what you get back. នេះគឺជាអ្វីដែលបងប្អូនទទួលយកមកវិញ And the first thought in my morning, បាទគំនិតដំបូងដែលខ្ញុំមាននៅពេលព្រឹករបស់ខ្ញុំ I want to hit snooze. បាទខ្ញុំចង់ចុចពាក្យថា snooze Snooze. That's how you translate. Okay. បាទខ្ញុំដឹងបកប្រែថាម៉េចពាក្យហ្នឹងនិយាយថាយើងចុចទៅឲ្យវារោម្ដងទៀត I want to make the alarm clock just go quiet and sleep more. ចង់ឲ្យនាឡិការោម៉ោងរោរបស់ខ្ញុំហ្នឹងបានបញ្ឈប់ដើម្បីខ្ញុំអាចគេងបន្ត But then the rest of my day I'm tired and I'm not as focused. ហើយបន្ទាប់មកមួយថ្ងៃពេញរបស់ខ្ញុំសើបដាលលក្ខណៈថាអត់សើបដោត But when I wake up in the morning, ប៉ុន្តែនៅពេលដែលខ្ញុំក្រោកឡើងនៅពេលព្រឹក what happens? អ្វីទៅជាទម្លាប់របស់ខ្ញុំ When I tell God, នៅពេលទៀតថាខ្ញុំប្រាប់ទៅព្រះជាម្ចាស់ God, today is for you. ព្រះអង្គថ្ងៃនេះសម្រាប់ព្រះអង្គ Guide me. សូមដឹកនាំគុណ Teach me something. បង្រៀនគុណអ្វីមួយព្រះអង្គ God, I give you this day. ព្រះអង្គគុណថ្វាយថ្ងៃនេះទៅព្រះអង្គដាច់ Help me to do the best today. សូមជួយគុណដើម្បីឲ្យគុណធ្វើនៅអ្វីដែលល្អបំផុតថ្ងៃនេះ The action starts a movement in my life. ចាប់ផ្ដើមសកម្មភាពបង្កើតចេញជាចលនាមួយនៅក្នុងជីវិតរបស់ខ្ញុំ And I need to do this continuously, not just one day, but every day. ហើយការនេះខ្ញុំត្រូវធ្វើជាប្រចាំជានិច្ចមិនមែនគ្រាន់តែមួយថ្ងៃ We all want to have a good education, យើងទាំងអស់គ្នាចង់បានការអប់រំយ៉ាងល្អ a good job, ការងារដ៏ល្អ and good friends. ហើយនឹងមិត្តភ័ក្តិល្អ But to have a good education, ប៉ុន្តែដើម្បីឲ្យមានការអប់រំល្អ we need to study each day. យើងត្រូវតែរៀនជារៀងរាល់ថ្ងៃ It doesn't work if I just show up at the test and I didn't study, right? ហើយវាមិនដំណើរការល្អទេបើសិនជាខ្ញុំគាត់ថ្ងៃប្រឡងបានមកអញ្ចឹងមែនទេ Okay, it works for you, but not for me. I don't know បាទ what ប្រហែលជា you're ដំណើរ doing. ការសម្រាប់បងប្អូនរបស់ខ្ញុំអត់ទេបាទមកទៅថ្ងៃប្រឡងចប់បាត់ You know, we show up to work. បាទ We come to work. បាទអញ្ចឹងមានន័យថាយើងមកធ្វើការ And I wear my nice clothes. ហើយខ្ញុំពាក់ខោអាវស្លៀកពាក់របស់ខ្ញុំយ៉ាងស្អាតសង្ហា But if I don't show up to work on time ហើយបើសិនជាខ្ញុំទៅធ្វើការទៀងមក and prepared, ហើយនឹងរៀបចំជាស្រេច it doesn't matter the nice clothes I have. ទោះបីជាខោអាវខ្ញុំស្អាតឬក៏មិនស្អាតយ៉ាងណា And we want to have good friends. ហើយទីថាយើងចង់បានមិត្តភ័ក្តិដែលល្អ But we got to give people our time. យើងត្រូវការផ្ដល់ពួកគាត់នៅពេលវេលាដែរ Good friends don't just come like quickly. ព្រោះមិត្តភ័ក្តិមិនមែនគ្រាន់តែកើតមានភ្លាមទេ It takes going through challenges together and walking through life together. បាទមិត្តភ័ក្តិដែលល្អគឺត្រូវការចំណាយពេលជាមួយគ្នាហើយឆ្លងកាត់ឧបសគ្គមួយគ្នាដែរ But God wants us to be people with successful habits. ព្រះអង្គចង់ឲ្យយើងជាមនុស្សម្នាក់ដែលមានទម្លាប់មួយដែលជោគជ័យ And there's lots of different habits we can have. ហើយមានទម្លាប់ជាច្រើនដែលយើងអាចមាន And there's so many actions that we could do. ហើយក៏សកម្មភាពជាច្រើនដែរដែលយើងអាចធ្វើ So many right decisions. ការសម្រេចចិត្តដ៏ត្រឹមត្រូវជាច្រើន It gets overwhelming. ហើយពេលខ្លះក៏ធ្វើឲ្យយើងវាលក្ខណៈថាវាច្រើនពេក It gets to feel like there's too many. ដែលយើងមានអារម្មណ៍ថាវាច្រើនណាស់ And I just don't know what to do. ហើយដល់ពេលច្រើនពេកខ្ញុំអត់ដឹងថាត្រូវធ្វើមួយណា I got to do this and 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 oh wait, sorry. You got to go. និយាយចាំទៅច្រើនពេកអត់ដឹងធ្វើមួយណានេះនោះមិនដឹងធ្វើមួយណា I was wanting to see what you do. So which habit should we choose? ដូច្នេះទម្លាប់មួយណាដែលយើងត្រូវជ្រើសរើស I want to challenge you and I today ខ្ញុំចង់ជំរុញបងប្អូននៅយប់នេះ to choose habits
ដើម្បីជ្រើសរើសទម្លាប់ that make us like Jesus. ដែលធ្វើឲ្យយើងឲ្យកាន់តែដូចព្រះយេស៊ូវ Because you can choose a lot of good ideas. ព្រោះថាយើងអាចជ្រើសរើសគំនិតជាច្រើនយ៉ាងល្អ But it's the habits like Jesus ប៉ុន្តែគំនិតដែលអាចដូចជាព្រះយេស៊ូវ that bring us life ដែលនាំមកយើងនូវជីវិត and God's grace into our hearts. ហើយព្រះគុណយ៉ាងធំធេងនៅក្នុងចិត្តយើង Habits like Jesus set us free ទម្លាប់ដូចជាព្រះយេស៊ូវនឹងដោះឲ្យយើងមានសេរីភាព to know God ដើម្បីយើងអាចស្គាល់ព្រះ and to know each other. ហើយនឹងស្គាល់គ្នាទៅវិញទៅមក And God ហើយព្រះជាម្ចាស់ made everything. បង្កើតអ្វីគ្រប់បែបយ៉ាង He made all that is around us. ព្រះអង្គបង្កើតអ្វីដែលនៅជុំវិញខ្លួនយើង And He created every human. ហើយព្រះអង្គបង្កើតយើងម្នាក់ៗដែរ So He knows the right things to do. ហើយព្រះអង្គដឹងថាអ្វីដែលត្រឹមត្រូវដែលគួរតែធ្វើ That's why when He came as Jesus, នេះគឺជាមូលហេតុនៅពេលដែលព្រះអង្គយាងមកក្នុងនាមជាព្រះយេស៊ូវ we said, okay, teach us about habits. ហើយយើងនិយាយថាបាទសូមបង្រៀនយើងទាក់ទងជាមួយនឹងទម្លាប់ Teach us about what's important in life. បង្រៀនយើងពីអ្វីដែលជាការសំខាន់ក្នុងជីវិត Teach us how to live. បង្រៀនយើងពីរបៀបរស់នៅ And that's what Jesus does for us. នេះគឺជាអ្វីដែលព្រះអង្គព្រះយេស៊ូវអាចធ្វើសម្រាប់យើង And there is a difference បាទបងប្អូនមានភាពខុសប្លែក between habits and dreams. រវាងទម្លាប់និងក្តីស្រមៃ I love a dream is like I want to have this someday. I want to have a car. បាទក្តីស្រមៃយើងថាខ្ញុំចង់ខ្លាចជាបែបនេះថ្ងៃណាមួយចង់បានឡាន Or the most common Cambodian dream is I want a Honda dream. អូខេបាទរបៀបនិយាយទៅទូទៅដែលជនជាតិខ្មែរយើងដែលយើងតែងតែចង់បានម៉ូតូ Honda Dream អសង្ឃ The brand new one. បាទថ្មីជាងគេអានោះឯង Or we think I want a dream of having a sweetheart. ឬក៏យើងសម័យថាចង់បានបាទ Sangsa. សង្សារ Yeah. Hey! Yeah. កម្មភាពដូចគាត់យ៉ាង Someday. បាទថ្ងៃណាមួយ Sakamai. បាទ All right, so I'm proud of myself now. បាទខ្ញុំ Calm down. បែកបាទខ្ញុំបែកអារម្មណ៍បាត់ You know, I have a dream of speaking Khmer someday. បាទខ្ញុំមានក្តីសម័យថាថ្ងៃណាមួយខ្ញុំនឹងនិយាយខ្មែរ And dreams are good and not just bad, they're also good too. បាទក្តីសម័យវាអាចជាការល្អ But we have to But if we don't have the right habits, ប៉ុន្តែបើសិនយើងអត់មានទម្លាប់ដែលត្រឹមត្រូវ when we achieve the dream, នៅពេលដែលយើងឆង់ទៅដល់យើងនិយាយថាដល់ក្តីសម័យរបស់យើង we're not ready. យើងអត់ទាន់ត្រៀមខ្លួនដែរ For example, ឧទាហរណ៍ថា a little boy, កូនក្មេងប្រុសម្នាក់ he loves a girl. គាត់ស្រឡាញ់ក្មេងស្រីម្នាក់ And ដែរ he says, she will be mine. ហើយគាត់និយាយថាគាត់នឹងខ្លាចជា And then he gets ម្នាក់ her របស់ខ្ញុំ and she says, yes, marry me. ហើយក្មេងស្រីគាត់ថារៀបការអូនទៅរៀបការអូនទៅ And he's like, ហើយតមកគាត់ថា I have to ask my mom. សួរម៉ាក់សិន Because he's not ready for the dream. ព្រោះថាគាត់អត់ទាន់ត្រៀមខ្លួនសម្រាប់ក្តីសម័យមួយនេះឡើយ Why? ហេតុអី Because he didn't have the habits every day continually guiding him. ព្រោះថាគាត់អត់មានទម្លាប់ដែលត្រូវការដែលដឹកនាំគាត់រហូតដល់គោលដៅ Or sometimes people have dreams of having lots of money. បែរជាយើងមានក្តីសម័យថាចង់បានលុយច្រើន But then they get all the money and they don't know where to put it. ហើយពេលខ្លះនៅពេលដែលគេទទួលបានលុយច្រើនពេកក៏ដឹងថាដាក់ណា And they don't use it wisely. ហើយគេអត់ចេះប្រើប្រាស់ដល់ឆ្លាតវៃណា Just because we have a dream doesn't mean we have the right habits. បាទមិនមែនមានន័យថាយើងមានក្តីសម័យហើយយើងមានទម្លាប់ដែលត្រឹមត្រូវនោះទេ And this reminds me of one day when I was riding my moto. ហើយការមួយនេះរំលឹកខ្ញុំនៅថ្ងៃមួយដែលខ្ញុំជិះម៉ូតូ And I was just driving along. ហើយខ្ញុំពងជិះទៅ And suddenly there's a dog chasing me. បន្ទាប់មកឆ្កែរត់ដេញតាម And this dog had a dream. ឆ្កែមួយនេះវាមានក្តីសម័យរបស់វាណា To catch my moto. ដើម្បីតាមម៉ូតូខ្ញុំ And I thought, I want to make this dog happy. ហើយខ្ញុំគិតថាខ្ញុំចង់ធ្វើឲ្យឆ្កែនេះសប្បាយម្ដង So I stopped my moto. ដូច្នេះខ្ញុំឈប់ម៉ូតូខ្ញុំ And the dog ran up to me. ហើយឆ្កែរត់មកជិតខ្ញុំ And he goes, "Arr!" ហើយឆ្កែមកថាអូហ៎ And then he looked around. ហើយវាមើលទៅជុំវិញ And he ran away. ហើយវារត់ទៅវិញបាត់ Because he didn't know what he was doing with me. ពេលនោះវាអត់ដឹងថាត្រូវធ្វើអីណា If we don't have the right habits, បើសិនយើងអត់មានទម្លាប់ដែលត្រូវ we don't know how to handle the dream. យើងអត់ដឹងថាត្រូវដឹកនាំក្តីសម័យយើងយ៉ាងម៉េច So we need to get our habits now. ដូច្នេះយើងត្រូវតែរៀននិងអភិវឌ្ឍឬក៏ទម្លាប់របស់យើងឥឡូវនេះ We need to start living continually being guided by God. រស់នៅដោយការណែនាំមកពីព្រះជានិច្ច So with that when the dreams start to come to us, ព្រោះថាក្តីសម័យដែលនឹងមកដល់យើងនោះ
we're ready យើងត្រៀមខ្លួនជាស្រេច because we know how to handle it. ព្រោះយើងដឹងពីរបៀបទទួលខុសត្រូវ And because God wants to bring things to us. ព្រោះតែព្រះអង្គចង់នាំអ្វីមួយមកកាន់យើងរាល់គ្នា So the first step to prepare for your habits ដូច្នេះចំណុចទី1រៀបចំសម្រាប់ទម្លាប់របស់យើង is to know this. បាទគឺយើងត្រូវការដឹង Our faith motivates our actions. យើងត្រូវដឹងថាសេចក្តីជំនឿរបស់យើងនឹងជំរុញឲ្យយើងមានសកម្មភាព Our faith សេចក្តីជំនឿ gives us the energy ផ្ដល់ឲ្យយើងនៅធម៌ពល to do the things around us. ឬក៏កម្លាំងដើម្បីធ្វើអ្វីដែលនៅជុំវិញយើង If you don't believe in it, បើសិនជាបងប្អូនអត់ជឿជាក់ទេ if you don't believe it's a good idea, បើសិនបងប្អូនអត់ជឿជាក់ថាវាជាគំនិតដ៏ល្អ you will not do it. បងប្អូននឹងអត់ធ្វើទេ If I don't believe it's worth getting up in the morning, បើសិនជាខ្ញុំអត់ជឿជាក់ថាវាអត់ស័ក្តិសមទេក្នុងការក្រោកឡើងពេលព្រឹក my belief ការជឿជាក់របស់ខ្ញុំ will make me go back to bed. នឹងធ្វើឲ្យខ្ញុំត្រឡប់ទៅគេងលើក្រែវិញ But if I believe, ប៉ុន្តែបើសិនជាខ្ញុំជឿជាក់ if I have faith, ខ្ញុំមានសេចក្តីជំនឿ it gives me the action, វានឹងផ្ដល់ឲ្យខ្ញុំនូវសកម្មភាពដែលខ្ញុំ the ត្រូវធ្វើ energy, កម្លាំង something so small អ្វីមួយធ្វើបីចំណុចតូចមួយទេ starts inside of your mind and your heart. ចាប់ផ្ដើមនៅក្នុងគំនិតឬក្នុងចិត្តយើងភ្លាម Jesus said it like this. ព្រះយេស៊ូវមានព្រះបន្ទូលថា Truly I tell you, if you have faith as small as a mustard seed, you can say to this mountain, move over there, and it will move. Nothing is impossible for you. បាទព្រះអង្គមានព្រះបន្ទូលតបទៅគេថាមកពីអ្នករាល់គ្នាមានជំនឿតិចពេកបាទខ្ញុំសូមប្រាប់អ្នករាល់គ្នាដឹងច្បាស់ថាបើអ្នករាល់គ្នាមានជំនឿប៉ុន្តែក្របពូជតូចដល់ល្អិតអ្នករាល់គ្នានឹងបញ្ជាភ្នំថាចូលចេញពីនេះនៅទីនេះកន្លែងទៅកន្លែងផ្សេងទៀតទៅភ្នំនោះមុខជាធ្វើតាមពាក្យអ្នករាល់គ្នាមិនខានត្បិតគ្មានការអ្វីដែលអ្នករាល់គ្នាធ្វើមិនកើតឡើយ You might feel like your faith is small. ប្រហែលជាបងប្អូនមានអារម្មណ៍ថាសេចក្តីជំនឿរបស់យើងទូចពេក It's such a small thing to do something. វាទូចពេកនឹងអាចធ្វើអ្វីមួយកើតណា But Jesus says that's the power. តែព្រះអង្គព្រះយេស៊ូវមានព្រះបន្ទូលថាតូចប៉ុណ្្នឹងហើយប៉ុន្តែមានអំណាច Because it starts there. ព្រោះថាអ្វីគ្រប់បែបយ៉ាងចាប់ផ្ដើមពីចំណុចតូច This is a picture of a mustard seed. It's so tiny. បាទនេះគឺជារូបភាពនៃក្របពូជដ៏ល្អិតមួយយ៉ាង It's kind of like our thoughts. ប្រៀបបានដូចជាថាគំនិតរបស់យើងចុះ You think, oh, my thoughts are not that important. តែយើងគិតថាអូគំនិតរបស់ខ្ញុំអត់សូវសំខាន់ទេ But your thoughts ប៉ុន្តែគំនិតរបស់យើង and you develop your attitude, នឹងចាប់ផ្ដើមវិវត្តទៅជាអាកប្បកិរិយារបស់យើង which gives you that motivation to do something. នឹងផ្ដល់ឲ្យយើងនៅការជំរុញមួយដែលយើងធ្វើអ្វីមួយដែរ And that's why Jesus said, this is the things that move mountains. នេះជាអ្វីដែលព្រះយេស៊ូវមានព្រះបន្ទូលថាជំនឿប៉ុណ្្នឹងឯងដែលអាចរើភ្នំចេញបាន When I was not a Christian, កាលពីខ្ញុំមិនទាន់ជឿព្រះអង្គនៅឡើយ okay, I was a Christian. បាទសំទោសខ្ញុំជឿព្រះអង្គហើយ And I was just learning about faith. I was just learning about faith ខ្ញុំ for ទើប the តែ first រៀន time. តាក់ទងជាមួយនឹងសេចក្តីជំនឿនៅឡើយទេនៅពេលនៅក្មេង And I had a habit that I grew up with in my family. ខ្ញុំមានទម្លាប់មួយនៅពេលដែលខ្ញុំទុំធាត់ឡើងនៅក្នុងក្រុមគ្រួសារខ្ញុំ When I would see a problem, នៅពេលដែលខ្ញុំឃើញបញ្ហាមួយ my first step was to complain. ជំហានមុនដំបូងដែលខ្ញុំធ្វើគឺរអ៊ូ I would complain about the situation ខ្ញុំនឹងរអ៊ូតាក់ទងស្ថានភាពដែលបានកើតឡើង because I believed the problem was so important I had to just focus on it. ហើយខ្ញុំជឿជាក់ថាបញ្ហាហ្នឹងវាសំខាន់ដែលខ្ញុំត្រូវតែផ្ដោតទៅលើវាតែប៉ុណ្ណោះ And then because I believed the problem was so important, I started to blame people. ដោយសារតែខ្ញុំជឿជាក់ថាបញ្ហាហ្នឹងវាសំខាន់ខ្ញុំចាប់ផ្ដើមស្ដីបន្ទោសអ្នកដទៃ So I would complain, មុនដំបូងខ្ញុំចាប់ផ្ដើមរអ៊ូរទាំ and then that would turn into blaming. ហើយបន្ទាប់មកចេញជាការស្ដីបន្ទោស And then the blaming ហើយចេញពីការស្ដីបន្ទោស would cause me to repeat the complaining. វាអនុញ្ញាតឲ្យខ្ញុំធ្វើម្ដងទៀតតាក់ទងជាមួយនឹងការរអ៊ូ And I turned into this complain, blame, repeat. Complain, blame, repeat. Ugh. បាទអញ្ចឹងមានន័យថាចាប់ដល់រអ៊ូបន្ទោសធ្វើម្ដងទៀតរអ៊ូបន្ទោសធ្វើម្ដងទៀត And I would get into this circle, ហើយខ្ញុំចាប់ផ្ដើមចូលក្នុងលក្ខណៈវត្តមួយនេះលក្ខណៈវិលជុំ feeling like I was stuck. ដូចជាខ្ញុំជាប់គាំង And then Jesus spoke to my heart តោះមកព្រះយេស៊ូវមានបន្ទូលមកចិត្តខ្ញុំថា and said, do you want to trust me with your problems? អ្នកចង់ទុកចិត្តខ្ញុំជាមួយនឹងបញ្ហារបស់អ្នក How do you want the habit to respond to your problems? តើអ្នកចង់ឲ្យទម្លាប់របស់អ្នកឆ្លើយតបជាមួយនឹងបញ្ហាអ្នករបៀបណា And I said,
God, I want to respond. I want you to guide me. Tell me, how do I respond? ហើយខ្ញុំចាប់ផ្ដើមទៅនិយាយព្រះអង្គថាព្រះអង្គសូមមានប្រាប់បន្ទូលប្រាប់កូនពីរបៀបដែលព្រះអង្គអាចដឹកនាំកូនបាន And he said, first, accept. ព្រះប្រាប់បន្ទូលថាមុនដំបូងទទួលយក Accept that this is a problem. ទទួលយកថានេះគឺជាបញ្ហា Don't try to lie about it and say, oh, it's okay. Don't do that. បាទកុំចាំបាច់កុហកឬក៏និយាយថាមិនអីទេនោះទេ But accept, this is not good. ប៉ុន្តែយើងទទួលស្គាល់ថាវាមិនល្អ And he said, it's not complaining. You're just stating the obvious. This I don't like. I'm stating the obvious. I don't like this. ដែលនិយាយថាខ្ញុំឈរនៅខាងមុខហើយខ្ញុំនិយាយថាខ្ញុំអត់ចូលចិត្តការនេះ And then God said, give it to him. ហើយបន្ទាប់មកព្រះអង្គមានប្រាប់បន្ទូលថាថ្វាយការនេះទៅកាន់ព្រះអង្គ And try to find ways to resolve. ហើយព្យាយាមស្វែងរកដំណោះស្រាយ What can you do? What can be done to change? តើអ្វីទៅដែលយើងអាចធ្វើដើម្បីផ្លាស់ប្ដូរ And as I begin to find answers to fix my problems, ហើយខ្ញុំព្យាយាមស្វែងរកចម្លើយដើម្បីដោះស្រាយនឹងបញ្ហារបស់ខ្ញុំ I would want to do it again. ហើយខ្ញុំចង់ធ្វើវាម្ដងទៀត And it would break me out of that cycle of complaining. ហើយការដែលទម្លាប់ដែលខ្ញុំធ្វើដោយការព្រះអង្គដឹកនាំនឹងបានបំបែកខ្ញុំចេញពីវដ្តនៃការដែលរអ៊ូរទាំ You know, there's a lot of difficult situations we have right now. មានស្ថានភាពលំបាកជាច្រើនដែលយើងកំពុងតែជួបឥឡូវនេះ Lots of people are needing to change about the problems because of no jobs and not a lot of tourism coming to Siem Reap. មនុស្សជាច្រើនត្រូវធ្វើការផ្លាស់ប្ដូរអ្វីមួយដោយសារតែស្ថានភាពអត់មានការងារដោយសារតែខាងវិស័យទេសចរអីចឹង And we can be people that complain and blame the problem. ហើយមានមនុស្សជាច្រើនគាត់រអ៊ូហើយនឹងគាត់ស្ដីបន្ទោសតាមរយៈបញ្ហានោះ Or we can choose to open our hearts up to God. សម្រាប់យើងពេលខ្លះយើងអាចជ្រើសរើសដូចគ្នាថាតើយើងអាចថ្វាយការនេះទៅព្រះអង្គ And say, God, what can I do to be part of the answers? ហើយនិយាយថាព្រះអង្គអើយតើកូនអាចធ្វើអ្វីបានដើម្បីឆ្លើយតបជាចម្លើយសម្រាប់បញ្ហាមួយនេះ What can I change in my life? What's a new thing I can do? តើកូនអាចផ្លាស់ប្ដូរអ្វីនៅក្នុងជីវិតកូននៅក្នុងស្ថានភាពមួយនេះតើអ្វីថ្មីដែលកូនអាចធ្វើបាន You know, there used to be a lot of tuk-tuk drivers. បងប្អូនឃើញមានអ្នកបើកតុកតុកជាច្រើន But now the tourists are pretty much gone. ហើយបន្ទាប់មកភ្ញៀវទេសចរចាប់ផ្ដើមលក្ខណៈថាអត់មានតទៅសោះ So I see some of them changing into food drivers now. ហើយពួកគាត់ចាប់ផ្ដើមផ្លាស់ប្ដូរទៅការដឹកអាហារម្ដង They're allowing change to happen មានតែពួកគាត់អនុញ្ញាតឲ្យមានការផ្លាស់ប្ដូរកើតឡើង instead of just complaining and blaming. ជំនួសដោយការគ្រាន់តែរអ៊ូដោយអត់ប្រយោជន៍ហើយនឹងសេចក្ដីបន្ទោស It says this in the Bible about this. នៅក្នុងព្រះគម្ពីរក៏បានចែងដូចគ្នាថា We know that the person we used to be was crucified with Jesus to put an end to the sin of our bodies. Because of this, we are no longer slaves to sin. បាទយើងដឹងថាចរិតចាស់របស់បងប្អូនបានជាប់ឆ្កាងជាមួយព្រះអង្គរួចទៅហើយដើម្បីឲ្យខ្លួនយើងដែលជាប់បាបនេះត្រូវវិនាសសាបសូន្យកុំឲ្យយើងធ្វើជាខ្ញុំបម្រើរបស់បាបទៅទៀត We are not stuck in a cycle of sin. យើងនឹងអត់នៅជាប់គាំងនៅក្នុងវដ្តនៃអំពើបាបទៀតទេ Bad things happen ការអាក្រក់កើតឡើង and I'm stuck. ហើយខ្ញុំនៅជាប់គាំង I can't do anything. ខ្ញុំមិនអាចធ្វើអីបាន Jesus came and died on the cross ព្រះយេស៊ូវយាងមកសគត់នៅលើឈើឆ្កាង to forgive our sins ដើម្បីអត់អន់ទោសបាបយើង and to set us free from the mistakes even of this world. ហើយដោះយើងឲ្យមានសេរីភាពទោះបីជាកំហុសនៅក្នុងលោកីយ៍មួយនេះក៏ដោយ That's why we turn to God. នេះគឺជាមូលហេតុដែលយើងបែររកព្រះអង្គ Because he can give us ideas ព្រោះតែព្រះអង្គផ្ដល់ឲ្យយើងនូវគំនិត and motivation ហើយនឹងការជំរុញ to break the cycle ដើម្បីបំបែកនៅរង្វង់ of bad habits. នៅទម្លាប់មិនល្អ So first, our faith shapes our action. មុនដំបូង Our faith gives us action. ជាងមុនដំបូងសេចក្តីជំនឿរបស់យើងផ្ដល់ឲ្យយើងនៅសកម្មភាពថ្មី And next, our identity shapes that action. ចំណុចទី2អត្តសញ្ញាណរបស់យើងចាប់ផ្ដើមច្នៃនៅទម្លាប់សកម្មភាពរបស់យើង If I believe I'm a Christian បើសិនខ្ញុំជឿជាក់ថាខ្ញុំជាគ្រីស្ទបរិស័ទ and I put my faith in God, ហើយខ្ញុំដាក់សេចក្តីជំនឿទៅលើព្រះ it changes the way I act to the things around me. ហើយវាចាប់ផ្ដើមផ្លាស់ប្ដូររបៀបដែលខ្ញុំបញ្ចេញសកម្មភាពទៅកាន់ស្ថានភាពឬក៏អ្នកណាម្នាក់នៅជាមួយខ្ញុំ I remember the first time I heard my daughter cry. ខ្ញុំចង់ចាំលើកទី1ដែលខ្ញុំឮកូនស្រីរបស់ខ្ញុំយំ I was in the hospital ខ្ញុំពេលនោះនៅមន្ទីរពេទ្យ and she starts to cry. គាត់ចាប់ផ្ដើមយំ And I had never had children before. ហើយបងប្អូនដឹងហើយខ្ញុំមិនដែលមានកូនពីមុនទេ And I thought, ហើយខ្ញុំគិតថា somebody should take care of this baby. អ្នកណាម្នាក់គួរតែទៅមើលកូនមួយនេះ It's crying. យំកំពុងតែយំ And then I realized, ហើយតោះមកខ្ញុំចាប់ផ្ដើមភ្ញាក់ខ្លួន I'm the dad. ខ្ញុំជាប៉ាតា And
And then I realized តោះមកខ្ញុំចាប់ផ្ដើមដឹងខ្លួនថា I want to be a good dad. ខ្ញុំចង់ខ្លាចជាប៉ាដែលល្អ So I should do something. ហើយខ្ញុំគួរតែធ្វើអ្វីមួយ Because my identity was I'm a dad. ព្រោះថាអត្តសញ្ញាណខ្ញុំគឺខ្ញុំជាពុករបស់គាត់ So that helped me realize I need to do something for the child. ហើយការនេះហើយបានធ្វើឲ្យខ្ញុំដឹងថាខ្ញុំត្រូវធ្វើអ្វីមួយសម្រាប់កូនមួយនេះ We need to realize our identity of who we are. យើងត្រូវតែដឹងខ្លួនឯងថាអត្តសញ្ញាណយើងជាអ្នកណា Are you somebody who has found Jesus as your hope? តើបងប្អូនជាម្នាក់ដែលស្វែងរកព្រះយេស៊ូវជាសេចក្តីសង្ឃឹមរបស់ខ្លួន Where you said I will trust God with my life. ដែលនេះថាខ្ញុំនឹងទុកចិត្តព្រះអង្គនៅសម្រាប់ជីវិតរបស់ខ្ញុំ I will ask him to forgive my sin. ខ្ញុំនឹងទូលសូមព្រះអង្គដើម្បីអត់បន្ទោសបាបខ្ញុំ And choose to live for him first. ហើយជ្រើសរើសសម្រាប់រស់នៅសម្រាប់ព្រះអង្គជាមុន And choose to allow him to shape my actions. ហើយអនុញ្ញាតឲ្យព្រះអង្គចាប់ផ្ដើមកែច្នៃទម្លាប់ឬក៏សកម្មភាពរបស់ It ខ្ញុំ says this in the Bible. នៅក្នុងព្រះគម្ពីរបានចែងដូចនេះ You were formerly darkness, but now you are light in God. Walk as children of light. បើកាលពីដើមបងប្អូនងងឹតមែនប៉ុន្តែឥឡូវនេះបងប្អូនជាពន្លឺដោយបានរួមជាមួយព្រះអង្គម្ចាស់ដូច្នេះចូលរស់នៅឲ្យសមជាមនុស្សដែលមានពន្លឺក្នុងខ្លួន We don't want to get stuck in acting like we don't have faith. យើងមិនចង់នៅជាប់គាំងហើយបញ្ចេញសកម្មភាពថាដូចយើងអត់មានសេចក្តីជំនឿ It's too easy to just say, "Oh, I don't believe anything. I just do it myself." And complain. វាងាយស្រួលមែនតើការដែលនិយាយឬក៏រអ៊ូថាខ្ញុំអត់ជឿលើអីទាំងអស់ខ្ញុំគ្រាន់ធ្វើអ្វីគ្រប់បែបយ៉ាងដោយខ្លួនឯង But if I ask Jesus to come in my life ប៉ុន្តែបើខ្ញុំសូមព្រះយេស៊ូវបញ្ជាមកក្នុងជីវិតខ្ញុំ and I say, "Hey, I want to live for God." ហើយនិយាយថាខ្ញុំចង់រស់នៅក្នុងជីវិតសម្រាប់ព្រះអង្គ Then I'm going to let him guide me. ហើយពេលនោះហើយដែលខ្ញុំអនុញ្ញាតឲ្យព្រះអង្គដឹកនាំជីវិតខ្ញុំ Each day of my life. ជារៀងរាល់ថ្ងៃនៃជីវិត And this takes a change of thinking of who you are. នៅពេលដែលយើងធ្វើការនោះហើយចាប់ផ្ដើមផ្លាស់ប្ដូរពីរបៀបដែលយើងគិតពីខ្លួនឯង Who do you want to be ថាខ្លួនឯងចង់ខ្លាចជាអ្នកណា at the end of your life? នៅក្នុងជីវិតនៅចុងបញ្ចប់នៃជីវិតរបស់យើង Do you want to be a person of hope in God? តើបងប្អូនចង់ខ្លាចជាម្នាក់ដែលមានសេចក្តីសង្ឃឹមនៅក្នុងព្រះអង្គ Or do you want to be a person who has no hope in the world? ឬក៏បងប្អូនខ្លាចជាមនុស្សដែលដាក់សេចក្តីសង្ឃឹមលើលោកី Just recently we had someone pass away in ICF. ថ្មីនេះមានមនុស្សម្នាក់ដែលគាត់បានស្លាប់នៅក្នុងចលនា ICF របស់យើង And Annalise Strupler was somebody who actually started the ICF movement. បាទអ្នកគ្រូ Annalise គាត់គឺជាអ្នកម្នាក់ដែលចាប់ផ្ដើមនៅចលនា ICF ទាំងមូល And I had an opportunity to go to her home. ហើយខ្ញុំមានឱកាសពីមុនបានទៅផ្ទះរបស់គាត់ And her identity ហើយអត្តសញ្ញាណរបស់គាត់ was to be a woman of hospitality. គឺខ្លាចជាស្ត្រីម្នាក់ដែលពោពេញទៅដោយភាពរួសរាយរាក់ទាក់ That welcomed people in the home. ដែលស្វាគមន៍មនុស្សដែលចូលក្នុងផ្ទះរបស់គាត់ And no matter what was going on around, ទោះបីជាមានបញ្ហាអ្វីនៅកើតឡើងនៅជុំវិញ she would make you feel welcome in her home. គាត់នឹងធ្វើឲ្យយើងមានអារម្មណ៍ថាដូចជាទទួលបានការស្វាគមន៍យ៉ាងខ្លាំងនៅផ្ទះរបស់គាត់ And every morning, ហើយជារៀងរាល់ពេលព្រឹក I could tell she woke up ខ្ញុំអាចប្រាប់បងប្អូនថាគាត់ក្រោកឡើង thinking, what should I make for breakfast? គាត់គិតថាតើខ្ញុំគួរតែធ្វើអាហារពេលព្រឹកអ្វី Who should I invite to my home today? តើអ្នកណាខ្ញុំគួរតែអញ្ជើញមកផ្ទះខ្ញុំថ្ងៃនេះ Who's somebody I can connect to? តើអ្នកណាម្នាក់ដែលខ្ញុំចង់តបជាប់ឬក៏និយាយជាមួយ To bring hope and life to them. ឬក៏អាចផ្ដល់នូវសេចក្តីសង្ឃឹមទៅកាន់ម្នាក់នោះ Her identity was to be this woman. អត្តសញ្ញាណរបស់គាត់គឺចង់ខ្លាចជាម្នាក់បែបហ្នឹង So her habits were shaped by that. ទម្លាប់របស់គាត់ចាប់ផ្ដើមច្នៃឲ្យគាត់ជាមនុស្សបែបហ្នឹង And at the end of her life, ចង់បញ្ចប់នៃជីវិតគាត់ everyone talks about this now. គ្រប់គ្នាកំពុងតែនិយាយអំពីជីវិតរបស់គាត់ What will people say about you តើមនុស្សនឹងនិយាយបែបណាចំពោះជីវិតរបស់បងប្អូន at the end of your life? នៅចុងបញ្ចប់នៃជីវិតរបស់ខ្លួន What will they say about the habits you had? តើពួកគេនឹងនិយាយយ៉ាងម៉េចជាមួយនឹងទម្លាប់ដែលបងប្អូនមាន You know, it's the slow habits that help us get to the place we want to be. បាទទម្លាប់ដែលយើងធ្វើបន្តិចម្ដងនោះឯងនឹងនាំឲ្យយើងទៅកាន់គោលដៅមួយ Your life will not be done, your dream won't just happen instantly. បាទគំនិតឬក៏ក្តីសម័យរបស់យើងមិនមែនចាប់ផ្ដើមភ្លាមដល់គោលដៅភ្លាមទេ Goals just don't finish quickly. បាទគោលដៅរបស់យើងគឺមិនអាចបញ្ចប់ដល់ភ្លាមនោះឡើយ But it takes one at a time វាត្រូវការចំណាយពេលបន្តិចម្ដង to accomplish a goal. ដើម្បីឲ្យយើងអាចជោគជ័យជាមួយឬក៏បំពេញជាមួយនឹងគោលដៅ Just recently I climbed the mountain. ថ្មីនេះខ្ញុំបានឡើងលើភ្នំ And as I was climbing the mountain with my friends, ខ្ញុំបានទៅខ្ញុំឡើងលើភ្នំជាមួយមិត្តភ័ក្តិរបស់ខ្ញុំ it was not easy. វាអត់ស្រួលទេបងប្អូន And I thought,
Okay, the mountain is all the way up there, ខ្ញុំគិតថាភ្នំនោះនៅខាងលើនោះ and I take this one small step, បាទខ្ញុំចាប់ផ្ដើមឈានមួយជំហានតូចមួយ and the mountain is still all the way up there. ហើយភ្នំនៅទៅនៅនោះឯង This does not feel like success, អត់មានអារម្មណ៍ថាជោគជ័យអីបន្តិច because each step did not feel like I did anything. ព្រោះតែជារៀងរាល់ជំហានហ្នឹងខ្ញុំអត់មានអារម្មណ៍ថាដូចជាទៅមុខតទៅសោះ For 1 hour, I walked, feeling like nothing. មួយម៉ោងមានអារម្មណ៍ថាដូចជាអត់ទៅណាសោះ But when I got to the top, ប៉ុន្តែនៅពេលដែលខ្ញុំទៅដល់កំពូល I was like, wow, this is awesome. ខ្ញុំចាប់ដល់ថាវ៉ាវអស្ចារ្យម្ល៉េះទេ It was the slow, one by one step that gets us to the goal. បាទគឺតាមពិតមួយជំហាននឹងឯងដែលនឹងនាំខ្ញុំទៅដល់គោលដៅ Be patient with the progress. បងប្អូនសូមឲ្យមានភាពអត់ធ្មត់ជាមួយនឹងការវិវត្តន៍របស់យើង Be patient for what God wants to do. សូមមានភាពអត់ធ្មត់ជាមួយនឹងអ្វីដែលព្រះអង្គចង់ធ្វើក្នុង Sometimes ជី we វិត think, oh, I want to finish school. ពេលខ្លះយើងគិតថាអូខ្ញុំចង់បញ្ចប់ការសិក្សារបស់ខ្ញុំ So we think, okay, I enroll into the class. ហើយយើងគិតថាខ្ញុំនឹងទៅសាលារៀន Or we think, oh, I want a job. ឬក៏យើងគិតថាខ្ញុំចង់បានការងារ So we quickly fill an application. ឬយើងព្យាយាមបំពេញលក្ខណៈប្រវត្តិរូបអីចឹងទៅ But we maybe need to slow down ប្រហែលជាបងប្អូនយើងត្រូវការធ្វើមួយ and think about what is the attitude I have when I study. ហើយគិតថាតើខ្ញុំគួរតែមានអត្តចរិតឬក៏អកប្បកិរិយាបែបណានៅពេលដែលខ្ញុំរៀន What is the attitude I have when I apply for a job? តើខ្ញុំគួរតែមានអត្តចរិតបែបណានៅពេលដែលខ្ញុំដាក់ពាក្យធ្វើការ Am I taking each step the right way? តើខ្ញុំបានជារៀងរាល់ជំហានដែលខ្ញុំធ្វើតើខ្ញុំបានឈានក្នុងផ្លូវដែលត្រូវហើយឬនៅ Because every step matters. ព្រោះថាជារៀងរាល់ជំហានរបស់យើងគឺមានតម្លៃ And it matters because God uses our actions មានតម្លៃនោះគឺដោយសារតែព្រះអង្គចង់ប្រើប្រាស់សកម្មភាពរបស់យើង to change this world, ដើម្បីផ្លាស់ប្ដូរពិភពលោកមួយនេះ to bring hope into this world. នាំសេចក្តីសង្ឃឹមមកកាន់ពិភពលោកមួយនេះ Our actions are important. ដូច្នេះសកម្មភាពរបស់យើងមានសារៈសំខាន់ So the question is, សំណួរសួរថា who do you want to be តើបងប្អូននឹងក្លាយទៅជាអ្នកណាចង់ក្លាយជាអ្នកណា at the end of your life? នៅក្នុងចុងបញ្ចប់នៃជីវិតរបស់បងប្អូន When it's all done, នៅពេលដែលអ្វីគ្រប់បែបយ៉ាងចប់សព what do you want to say your life is? តើបងប្អូនចង់និយាយមកកាន់ជីវិតថាខ្លួនឯងជាអ្នកណា What kind of person do you want to be? តើបងប្អូនចង់ក្លាយជាមនុស្សបែបណា What does God put in your heart to get to? តើអ្វីដែលព្រះអង្គបានដាក់នៅក្នុងដួងចិត្តរបស់យើង On your chairs is a piece of paper and a pencil. នៅលើកៅអីបងប្អូនម្នាក់មានជាក្រដាសនិងខ្មៅដៃ And I'd just like to take some time right now យើងចង់ចំណាយពេលបន្តិចជាមួយគ្នា for you to spend time alone with God. ដើម្បីបងប្អូនអាចចំណាយពេលបន្តិចជាមួយនឹងព្រះ Just asking Him. ហើយសួរព្រះអង្គ This is between you and God. No one else sees this បើ paper. គ្មានអ្នកណាឃើញទេគ្មានអ្នកណាឃើញក្រដាសរបស់បងប្អូនទេរវាងបងប្អូនជាមួយនឹងព្រះ Who is it that you feel like you want to be at the end of your life? តើអ្នកណាម្នាក់បុគ្គលណាម្នាក់ដែលបងប្អូនចង់ខ្លាយទៅជានៅពេលដែលចង់បញ្ចប់នៃជីវិតរបស់បងប្អូន What is it you want to be known for? តើបងប្អូនចង់ឲ្យគេស្គាល់ថាខ្លួនឯងជាអ្នកណានៅចង់បញ្ចប់នៃជីវិតបងប្អូន What is it you want people to think of you? តើបងប្អូនចង់ឲ្យអ្នកដទៃគិតមកបងប្អូនបែបណា I want you to ask God this question ខ្ញុំចង់ឲ្យបងប្អូនសួរព្រះអង្គសំណួរនេះ and then write it down on this piece of paper. ហើយសរសេរចូលក្នុងក្រដាសមួយនឹងទៅ